បាទសួស្តីទៅជនអ្នកគ្នាជួនគំរូរថយន្ត Tundra ដំឡើងគ្រឿងច្រើនមុខមួយគ្រឿងទៀតនេះគឺបញ្ចប់ការងារពេលល្ងាចយប់បន្តិចហើយសម្រាប់ Tundra មួយគ្រឿងនេះគឺមានដំឡើងចង្គៀងអំពូលគុជកម្រិត A+ ហើយនឹងគុជ7កាងហើយនឹងមានកាមេរ៉ា360ជាប់ចូលក្នុងអេក្រង់ស៊ីនតែម្ដងសម្រាប់អតិថិជនដែលប្រើប្រាស់រថយន្ត Tundra អាចទស្សនាគំរូនេះហើយក៏អាចដំឡើងបានដូចគ្នានៅក្នុងចង្គៀងគឺមានដំឡើងអំពូលគុជកម្រិត A ដែលជាកម្រិតគុជថ្មីនិងផ្ដល់ភាពភ្លឺច្បាស់ល្អហើយសម្រាប់គុជហាងលេងឡានក៏យើងមាន logo នៅកញ្ចក់កែគុជនិងម៉ាករបស់ BMLens ហើយកម្រិតនីមួយៗនៃកែគុជដែលយើងផ្ដល់ជូននូវគុណភាពសម្រាប់អតិថិជនហើយនឹងមានម៉ាកច្បាស់លាស់ពីហាងលេងឡានយើងផងដែរដែលបានចុះបញ្ជីច្បាស់លាស់សម្រាប់ចង្គៀងនេះក៏មានដំឡើងជាមួយនឹង daylight ផងដែរសញ្ញោសម្រាប់ daylight នេះគឺមានបាទភ្លើងសញ្ញោសម្រាប់លម្អបន្ថែមនិងមានគុជ7កាំងនៅខាងក្រោមនេះបាទសម្រាប់គុជ7 3 inch BMLens អតិថិជនអាចដំឡើងជាឈុតអំពូលគុជលើក្រោមដូចគ្នាគឺអាចផ្ដល់ភាពភ្លឺបានច្បាស់ល្អដូចបែបនេះសម្រាប់ចង្គៀងនិងពិលគឺមានកម្ពស់ត្រឹមត្រូវដែលយើងកំណត់សេរីកម្ពស់ត្រឹមត្រូវមិនឲ្យចាំងប៉ះពាល់ទៅដល់អ្នកបើកបរពីបញ្ច្រាស់ទិសនោះទេដូច្នេះអតិថិជនអាចដំឡើងនៃឈុតគុជនេះបានដូចគ្នាហើយនឹងកាមេរ៉ា360 degree គឺមានបាទកាមេរ៉ា4គ្រាប់ដំឡើងចូលក្នុងរថយន្តគឺមានកាមេរ៉ាខាងមុខកាមេរ៉ានៅផ្នែកត្រចៀកឆ្វេងស្ដាំនេះផងដែរនិងកាមេរ៉ានៅផ្នែកខាងក្រោយឥឡូវខ្ញុំនាំអតិថិជនចូលទៅមើលរូបភាពដែលបង្ហាញនៅក្នុងអេក្រង់តែម្ដងហើយអតិថិជនអាចមើលរូបភាពកាមេរ៉ាដែលបង្ហាញនៅក្នុងអេក្រង់ញ៉េនេះតែម្ដងសម្រាប់កាមេរ៉ា360គឺយើងអាចមើលនៅទិដ្ឋភាពនិងរូបភាពនៅខាងមុខរថយន្តហើយអ្វីដែលសំខាន់នោះគឺយើងអាចមើលនៅផ្នែកខាងស្ដាំនៃរថយន្តគឺជាផ្នែកមួយដែលសំខាន់សម្រាប់រថយន្តខ្ពស់គឺយើងអាចមើលនិងងាយស្រួលស្មាននៅខាងស្ដាំនៃរថយន្តនេះហើយក៏អាចមើលនៅផ្នែកខាងឆ្វេងនៃរថយន្តផងដែរដែលយើងអាចបត់ឆ្វេងបត់ស្ដាំគឺយើងអាចមើលឆ្វេងស្ដាំឡានបានទៀតហើយនឹងពេលរយៈក្រោយបាទយើងអាចមើលនៅផ្នែកខាងក្រោយសុវត្ថិភាពពេលដែលយើងបើកបរទៅមុខឆ្វេងស្ដាំនិងរយៈនៅខាងក្រោយផងដែរយើងអាចមើលរូបភាពបានជៀសពីបញ្ហានិងគ្រោះថ្នាក់សម្រាប់ផ្នែក360 degree នេះគឺយើងអាចមើលរូបភាពជុំវិញរថយន្តឃើញរថយន្តនៅកណ្ដាលដូចមានកាមេរ៉ាចាប់ពីលើរថយន្តដែលក្រោយយើង set up គឺមុំកាមេរ៉ាទាំង4នេះចាប់រូបភាពចូលគ្នាយើងអាចមើលនៃអ្វីជុំវិញរថយន្តយើងបានច្បាស់និងត្រឹមត្រូវផងដែរបាទហើយអតិថិជនក៏អាចមានរូបភាពវីដេអូនៅពេលដែលបើកបរគឺកាមេរ៉ានេះគឺមានមុខងារថតសកម្មភាពនៅពេលបើកបរនៅកាមេរ៉ាទាំង4មកក្រោយឆ្វេងស្ដាំតែម្ដងបាទមានតម្រូវការផ្នែកណាមួយអតិថិជនដែលប្រើប្រាស់រថយន្ត Tundra ឬរថយន្តផ្សេងទៀតអាចដំឡើងបានដូចគ្នានៅឈុតគ្រឿងទាំងអស់នេះបាទអរគុណច្រើនដែលតែងតែគាំទ្រលេងឡាន